នៅទីបំផុតផ្អាកការងារជាបណ្ដោះអាសន្នចំពោះមន្ត្រីនគរបាលចរាចរណ៍និងមន្ត្រីជាប់កិច្ចសន្យាទាំងពីររូបដែលរងការរិះគន់ថាបានកាក់ចាប់ចង្កូតម៉ូតូនារីម្នាក់បណ្ដាលឲ្យដួលនៅមុននេះបន្តិចស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញបានប្រកាសថាក៏ហៅមន្ត្រីនគរបាលចរាចរណ៍និងមន្ត្រីកិច្ចសន្យាពីរនាក់ឈរជើងនៅស្តុបណព្រិតផ្លូវ2004ខណ្ឌសែនសុខមកសួរនាំក្រោយផ្សព្វផ្សាយតាមបណ្ដាញព័ត៌មានសង្គមចោទថាបានកាក់ចាប់ចង្កូតម៉ូតូប្រជាពលរដ្ឋបណ្ដាលឲ្យដួលក្រុមការងារព័ត៌មាននិងប្រតិកម្មរហ័សនៃស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញសូមបញ្ជាក់ជូនសាធារណជនមេត្តាជ្រាបថាក្រោយពីទទួលបានព័ត៌មានដែលបង្ហោះលើបណ្ដាញព័ត៌មានសង្គមនៅព្រឹកថ្ងៃទី2ខែកក្កដាឆ្នាំ2024ពាក់ព័ន្ធមន្ត្រីនគរបាលចរាចរណ៍និងមន្ត្រីជាប់កិច្ចសន្យា2នាក់ដែលឈរជើងនៅគោលដៅ Stop No Breed ផ្លូវ2004ខណ្ឌសែនសុខជាមួយនោះមន្ត្រីជាប់កិច្ចសន្យាបានកាក់ចាប់ដៃចង្កូតម៉ូតូប្រជាពលរដ្ឋមួយគ្រឿងនៅគោលដៅ Stop No Breed ផ្លូវ2004ខណ្ឌសែនសុខបណ្ដាលឲ្យដួលដែលនាំឲ្យរងការរិះគន់ពីប្រជាពលរដ្ឋអ្នកលេងបណ្ដាញសង្គមឯកឧត្តមអ្នកឧត្តមសនីឯកជួននរិនអគ្គស្នងការរងនិងជាស្នងការនគរបាលរាជធានីភ្នំពេញបានបញ្ជាទៅលោកស្នងការរងទទួលការងារចរាចរណ៍និងលោកនាយកការិយាល័យនគរបាលចរាចរណ៍ផ្លូវគោកឲ្យកោះហៅមន្ត្រីទាំងពីរនាក់នៅចំណុចគោលដៅខាងលើមកសួរនាំជុំវិញបញ្ហានេះបច្ចុប្បន្នមន្ត្រីចរាចរណ៍និងមន្ត្រីជាប់កិច្ចសន្យាទាំងពីរនាក់ត្រូវបានផ្អាកការងារជាបណ្ដោះអាសន្នរងចាំសូមគោលការណ៍និងបទបញ្ជារបស់អាយ៉ាដាមនាយដាមស្នេហ៍ឯជួននរិនអគ្គស្នងការរងនិងជាស្នងការនគរបាលរាជធានីភ្នំពេញដើម្បីពិនិត្យនិងសម្រេចសូមរំលឹកដែរថាអតីតរដ្ឋមន្ត្រីក្រសួងព័ត៌មានក៏បានរិះគន់សមត្ថកិច្ចឃើញម៉ូតូដួលហើយមិនព្រមជួយអាយ៉ាដាមខៀវកញ្ញរិទ្ធតំណាងរានិងជាអតីតរដ្ឋមន្ត្រីក្រសួងព័ត៌មាននៅថ្ងៃទី2ខែកក្កដាឆ្នាំ2024ក៏បានចែករំលែកនៅវីដេអូឃ្លីបខ្លីមួយនិងបានសរសេររិះគន់ទង្វើសមត្ថកិច្ចនៅស្តុបមួយកន្លែងនៅក្នុងសំណេរខាងលើនោះដែរអាយ៉ាដាមបានសរសេរចែករំលែកនៅសំណេរខ្លីមួយដែលមានខ្លឹមសារថាសិលធម៌វានឹងលើកតម្លៃឯកសណ្ឋានរបស់លោកឬក៏ជន់អស់លោកទៅក្នុងលីមួកសំណេរនេះគឺត្រូវបានផ្សព្វផ្សាយចែកចាយអមជាមួយនឹងវីដេអូឃ្លីបខ្លីដែលមានប្រមាណត្រឹមតែ37វិនាទីតាមរយៈសំឡេងដែលបញ្ជាក់នៅក្នុងវីដេអូនោះគឺហេតុការណ៍នេះគឺកើតឡើងនៅម្ដុំស្តុបមួយកន្លែងក្បែរផ្លូវ2004នៅក្នុងវីដេអូនោះឃើញមានសកម្មភាពពាក់ព័ន្ធនឹងសមត្ថកិច្ចប៉ូលីសកិច្ចសន្យាម្នាក់បានទៅកាក់ចាប់ចង្កូតម៉ូតូរបស់ប្រជាពលរដ្ឋឲ្យដួលប៉ុន្តែសមត្ថកិច្ចមិនបានជួយលើកម៉ូតូដែលដួលនោះទេគឺបានដើរទៅសម្រួលចរាចរណ៍ហើយអ្នកបើកបរម៉ូតូដែលដួលនោះក៏បានលើកខ្លួនឯងហើយក៏បានបន្តដំណើរទៅមុខបន្តទៀតបាត់ទៅចំពោះរឿងរ៉ាវខាងលើនេះដែរលោកផៃវណ្ណៈដែលជាអ្នកសារព័ត៌មានដ៏ល្បីម្នាក់ក៏បានចូលរួមបញ្ចេញមតិដែរថាសូមគោរពអរគុណបងស្នងការដែលមានវិធានការលឿនចំពោះរឿងនេះជាយោបល់ខ្ញុំគិតថាដេញចោលខ្លះទៅរៀងបើមិនដូច្នោះទេដូចវេចោអញ្ចឹង